អឺបង recommend បើសិនជាណានចូលចិត្តចាប់អារម្មណ៍លើកនូឬក៏ចាប់អារម្មណ៍តាក់ទងមួយការរៀនសូត្រតាក់ទងខាងផ្នែកវប្បធម៌អរិយធម៌អូនឯងចូលវាចំណាយអស់តាម1000ដូចខ្មែរយើងឯងអូនបងភ្លេចបាត់ហើយបង1000 10000ទេប៉ុន្តែបងអាសាចូលពេលកនូហ្នឹងបង inspire ចេញពីវាំងមកតាព្រោះស្អីពេលបងទៅវាំងហ្នឹងអាកន្លែងកន្លែងមួយហ្នឹងណាកនូគេនិយាយបង្ហាញពីរឿងរៀមកេមកហ្មងតាំងពីដើមរហូតដល់ចប់មកហ្មងហើយបងស្រឡាញ់វគ្គហ្នឹងជាងគេថាដោយសារវគ្គកន្លែងហ្នឹងវាពោពេញទៅដោយអត្ថន័យអត្ថន័យរបស់វាហ្នឹងគេចង់និយាយអំពីការអំពើល្អឈ្នះនៃអំពើអាក្រក់ណាយល់ទេការយកឈ្នះអំពើល្អនៃអំពើអាក្រក់ដូចរឿងតាក់ទងជាមួយនេះកន្លែងនេះកន្លែងព្រះរាមហើយនិងព្រះលក្សណ៍ហើយជាមួយនឹងហនុមានគឺគាត់ជិះលើរាជរថដើម្បីទៅច្បាំងជាមួយនឹងក្រុងរាមហ្នឹងដើម្បីយកនាងសីតាបានន័យថាព្រះលក្សណ៍ព្រះរាមហើយនិងហនុមានគឺជាតួអង្គតួគេហៅតួអង្គល្អហើយព្រះរាមអើហើយនឹងស្ដេចយក្សហ្នឹងគឺជាគេហៅភាវៈអាក្រក់ហើយកន្លែងវគ្គហ្នឹងគឺបានន័យថាព្រះរាមទៅប្រយុទ្ធជាមួយនឹងស្ដេចស្ដេចស្ដេចយក្សហ្នឹង ក្រុងមា ក្រុងមាហ្នឹងបានន័យថាភាវៈល្អទៅយកឈ្នះនៃភាវៈអាក្រក់អាហ្នឹងគឺអត្តន័យរបស់គេអញ្ចឹងអញ្ចឹងណាបងអានេះបងចេះមកពីគ្រូគ្រូអ្នកហ្នឹងក្នុងវាំងគាត់ប្រាប់ដែរទេហើយតាក់ទងជាមួយនឹងប្លង់កន្លែងមួយទៀតគឺការបើគេចង់និយាយអំពីការរួបរวมសាមគ្គីគឺត្រង់ដែលព្រះរាមព្រះលក្សណ៍ហើយនិងហនុមានគឺគាត់រួបរวมគ្នាដើម្បីទៅប្រយុទ្ធជាមួយនឹងអឺស្ដេចយក្សហ្នឹងណាចាហ្នឹងគឺបង្ហាញពីការកម្លាំងរួបរวมគ្នាអត្តន័យកន្លែងហ្នឹងល្អអញ្ចឹងបានបងស្រឡាញ់ប្លង់កន្លែងហ្នឹងជាងគេផ្លែប្លង់កន្លែងហ្នឹងហើយបានបងឲ្យទៅខាងគេធ្វើអាហ្នឹងឲ្យមកអញ្ចឹងណាហើយបានដាក់នៅក្នុងកន្លែង studio របស់បងដើម្បីតំណាងអីគេភាវៈល្អយកឈ្នះនៃភាវៈអាក្រក់ អានេះដកស្តង់ជាងពីរឿងរាមកេរ្តិ៍ណាបង ចាចាក្នុងមួយវគ្គមួយវគ្គគេគេមានអត្ថន័យរបស់គេ អានេះរឿងរឿងរាមកេរ្តិ៍របស់ខ្មែរយើង ចារាមកេរ្តិ៍របស់ខ្មែរយើងហ្នឹងចុះរឿងព្រះរាមព្រះលក្សណ៍យើងហ្នឹងហើយ ហ្នឹងហើយបងហ្នឹងហើយ ហ្នឹងហើយតែកណូនេះបើសិនជាយើងជួលគេគូហ៎ថ្លៃហ៎បើយើងគួរទៅ ថ្លៃបងរបស់ខ្មែរខ្ញុំថ្លៃនិយាយទៅអ្នកដែលគាត់ស្រឡាញ់របស់ខ្មែរគាត់ដឹងហើយរបស់ខ្មែរមួយព្រោះវាធ្វើដោយដៃវាមិនមែនជាពងអញ្ចឹងអញ្ចឹងធ្វើមកគូវាត្រូវការចំណាយពេលវាត្រូវការអ្នកជំនាញអញ្ចឹងវាថ្លៃត្រូវហើយបងអាហ្នឹង ចាចានេះជាពិសេសកណូនេះបើបងមកស្រឡាញ់កណូនេះវាកណូនេះគូដែលអ្នកល្បីនេះគូកណូនេះគូដែលអ្នកល្បីហ្មងនេះគឺមានសញ្ញាហត្ថលេខាគេនៅខាងក្រោម នេះបងនេះណានេះបងនេះនេះ អ្នក មានប៉ែខ្លាចធ្លាក់ខូចនេះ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 ថ្លៃពួកអានេះតែពួកគេមកស្អាតរបស់គេបង ហ្នឹងកណូភេង វាវាស្នាដៃធ្វើដោយដៃវាថ្លៃវាត្រូវហើយណាមួយបបអត់ឲ្យមកមើល detail លម្អិតទៅបានដឹងខ្ញុំហ៊ានប៉ែខ្លាចខូចរបស់គាត់ចឹងព្រោះហ្នឹងហើយ មិនតម្លៃរាប់ពាន់នេះទេបើវាស្ទង់រយតែវាមិនចូលដល់ពាន់នេះទេ តែវាស្អាតបងស្អាតមែនតាមើលគូរបស់គាត់ ថ្លៃមិនដល់អាអានេះទេនេះអាលើនេះ អានេះបង ហ្នឹងថ្លៃអាហ្នឹង នេះ អាហ្នឹងចិត្ត1000 ថាបាចេវៈអាមាគាត់មានបាត់ជីវៈអាមានទៀតមានកន្លែងដល់ពុតនេះខ្មោះមានខ្មោះទីនេះបងប្អូន អាហ្នឹងគេមិនហៅខ្មោះទេ អីគេវិញបង ផ្លេចបាត់ហើយតែហ្នឹងគេមិនហៅខ្មោះទេផ្លេចបាត់ហើយផ្លេចឈ្មោះដែរ នេះទៀនបងប្អូនអាគេទៀនសមកឆាច់ឆែកអស់អានេះឆាច់ឆែកតិចទីហ្មង អានេះបានថ្លៃនេះមកនេះទាំងអស់នេះថ្លៃ អូអានេះថ្លៃហ៎បង អាហ្នឹង1000ជាង1800 ទូហ្នឹងអូខ្មៅគាត់ឲ្យ1000ជាងទូហ្នឹង ណាទិញនៅកន្លែងហ្នឹងកន្លែងហ្នឹងណាគេល្បីដែរ បើស្លាគាត់ខ្ញុំទិញខ្ញុំហ៊ានទិញបងប្អូនអត់គ្នា ຕົកថ្ងៃក្រោយដល់ចាស់ទៅ អត់ទិញខ្ញុំមិនហ៊ានទិញទេខ្ញុំទិញមាសហើយ តើអ្នកស្រឡាញ់ហ៎បើអ្នកអត់ស្រឡាញ់គេមិនទិញទេរបស់ចឹងចឹង ត្រូវបងត្រូវរបស់ខ្មែរ តែគេຕົក